នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីនាយចើមចាញ់មួយបាត់ទៀនមានចំណងជើងថាសង្សារបងទេអាស្វាតើចង់ឌឺគូទំនោះក្រោយត្រូវកីឡាករបាល់ទាត់ង៉ែលីទីវាយឲ្យរបួសធ្ងន់រហូតដេក5ថ្ងៃដោយសារតែខឹងនាយចើមញ៉ែសង្សាររបស់ខ្លួនឈ្មោះស្រីលៀបកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019នោះនាយចើមបានប្រាប់អ្នកយកព័ត៌មានយើងថាតាមពិតស្រីស្អាតស្រីលៀបជាសង្សាររបស់នាយទេភ្លាមភ្លាមនោះដែរនាយចើមក៏បានចេញបទចម្រៀងមួយបទដែលហាក់ដាក់កំហុសទៅលើស្រីលៀបដែលមានសង្សារហើយតែមកកុហកប្រាប់នាយថាអត់សង្សារនោះតាមរយៈបនហេតុអ្វីកុហកបងថាគ្មានសង្សារដែលបទនេះទទួលបានការគាំទ្រនិងរិះគន់ស្មើគ្នាប៉ុន្តែការចេញមួយបទនេះហាក់មិនទាន់អស់ចិត្តនៅឡើយទៅពេលនេះនាយចើមត្រៀមចេញបទថ្មីមួយបទទៀតក្នុងន័យហាក់នៅតែចង់ឌឺឲ្យអ្នកវាយឲ្យរបួសធ្ងន់នោះតាមរយៈបទសង្សារបងទេអាស្វាដែលជាបទស្ទាវចង្វាក់ញាក់នាយចើមបានឲ្យដឹងថានៅឱកាសបុណ្យចូលឆ្នាំខ្មែរនេះខ្ញុំត្រៀមចេញ5បទដូចជាបន់តាស្រមុំបងចូលចិត្តស៊ីកណ្ដោនិងបទចាប់កាយជាដើមចំណែកបនសង្សាបងទេអាស្វាគឺជាបតញាក់បែបយុវវ័យហើយត្រៀមចាញ់ឆាប់ឆាប់នឹងដែរនាយចើមបន្តថាក្នុងចំណោមបតចម្រៀងខាងលើនេះមានតែបងចូលចិត្តស៊ីកណ្ដោទេដែលបតនេះខ្ញុំពិបាកថតជាងគេព្រោះតាមពិតខ្ញុំមិនដែលចេះស៊ីកណ្ដោមែនទែនទេប៉ុន្តែដល់ពេលគេឲ្យថតបតនឹងមានអីដាក់កណ្ដោមែនទែនចូលមាន់ពិបាកទ្រាំមែនទែនតែមិនដឹងធ្វើម៉េចចេះតែធ្វើទៅតាមអ្នកដឹកនាំទៅនាយចើមបានឲ្យដឹងដែរថាពេលនេះស្ថានភាពរបួសរបស់នាងបានជាហើយដោយមិនបាច់លេបថ្នាំទៀតទេនាយថាបានចេញទៅច្រៀងតាមខនសឺតបណ្ដាខែផ្សេងៗស្ទើរតែរាល់ថ្ងៃដោយមិនមានការបារម្ភពីសុខភាពផ្ទាល់ខ្លួនដូចមុនទៀតឡើយចំណែករឿងរៀបការជាមួយសង្សារថ្មីអូនហ្វាហ្វានាយថាអាចមើលចិត្តគ្នា5ឆ្នាំទៀតសិន